ជំរាបសួរមីនមីនចូលតួត្រឡប់មកវិញហើយមីនមីនខានសម្រាប់រឿងយូរពេកចង់ភ្លេច nickname ខ្លួនឯងទៀតណាតតែ fan ហៅទៅទើបនឹកឃើញថ្ងៃនេះដែរមីនមីននាំយករឿងកូរ៉េមួយមកជូនអ្នកទាំងអស់គ្នាដែលតាក់ទងនឹងអ្នកនិពន្ធរឿងប្រឡោមលោកម្នាក់បានឆ្លងចូលពិភពប្រឡោមលោករបស់ខ្លួនដោយដើរតួជាតួឯកស្រីណាតែថាតួប្រុសបែរជាមានមុខដូចទៅនឹង hater របស់នាងទៅវិញគឺអ្នកដែលស្អប់នាងនឹងតែងតែ comment អាក្រក់ៗពីនាងនៅជីវិតពិតណាដល់អញ្ចឹងទៅនាងត្រូវធ្វើម៉េចទៅរឿងរបស់នាងត្រូវមានឈុតលើខែអីផងរឿងនេះដែរមានចំណងជើងថា Spice Up Our Love អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានទិញអីវ៉ាន់ពី Yes Style កុំភ្លេចដាក់ influencer code របស់មីនមីនផងណាអ្នកទាំងអស់គ្នានឹងទទួលបាន discount រហូតដល់ 5% ភ្លាមៗតែម្ដងសម្រាប់អ្នកដែលអត់ទាន់ស្គាល់ Yes Style វាជា app ឬក៏ website ដែលលក់អីវ៉ាន់កូរ៉េជប៉ុនតាមអនឡាញណាមានគ្រឿង cosmetic ហើយនិងកាអាវដែលសុទ្ធតែជា brand ល្បីៗក្នុងតម្លៃធូរថ្លៃបើគ្រឿង cosmetic កូរ៉េតម្លៃវាប្រហាក់ប្រហែលទៅនឹងទិញនៅកូរ៉េផ្ទាល់ដែរឬក៏ថោកជាងផងដោយសារតែនៅក្នុង Yes Style ជាទូទៅគេមាន discount 8% 10% 15% អីអញ្ចឹងណាទៅតាម amount សរុបដែលយើងដាក់ order ហើយបើសិនជាអ្នកទាំងអស់គ្នាដាក់ influencer code របស់ admin ទៀតបើសិនជាវាជាលើកដំបូងនៃការទិញនៅក្នុង Yes Style អ្នកទាំងអស់គ្នានឹងទទួលបាន 5% discount បន្ថែមពីលើអា 8% 10% ឬក៏ 15% នោះទៀតណាអញ្ចឹងទៅអ្នកទាំងអស់គ្នាអាចទទួលបាន discount រហូតដល់ 20% ហើយថែមទាំងមាន free delivery ទៀតសម្រាប់ការ order លើសពី$40គេដាក់ដឹកតាម DHL ដល់ផ្ទះយើងហ្មងណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាកំងអីកុំភ្លេចដាក់ code admin ផងកុំឲ្យខាតពេលយូរយើងចូលសាច់រឿងយើងតែម្ដងទៅតោះនៅដើមរឿងគេបង្ហាញពីរឿង original នៅក្នុងរឿងប្រឡោមលោករបស់នាងបន្តិចណាដោយតួស្រីមានឈ្មោះថាសយុនសមានសុំហៅថាយុនសចុះយើងឃើញនាងពាក់កៅអៅសដូចប៉ែតហើយកាន់កបិតប្រឡាក់សិតតែឈាមថែមទាំងមានទឹកមុខដូច Angry Bird ទៀតដោយសារតែនាងបានឃើញសង្សាររបស់នាងកំពុងតែ dating ជាមួយស្រីផ្សេងនាងកាន់កបិតផងរហូតដើរចូលទៅហើយក៏ស្រាប់តែមានប៉ូលីសមកចាប់នាងយកទៅប៉ប៉ូលីសទៅប៉ូលីសថានាងមិនអាចកាន់កបិតដើរពេញផ្លូវអញ្ចឹងទេហើយនាងបានធ្វើអីខ្លះបានជាកៅអៅនាងប្រឡាក់សេតឈាមអញ្ចឹងនាងឆ្លើយថាវាមិនមែនជាឈាមទេគឺនាងជាអ្នកជំនាញខាងផ្នែកគីមីអាហារហើយដោយសារតែថ្ងៃនេះមេរបស់នាងអត់ព្រមញ៉ាំសាច់ក្រករបស់នាងឡើយឲ្យនាងធ្វើថ្មីរហូតអញ្ចឹងហើយទើបនាងដាក់គ្រឿងផ្សំពីនេះពីនោះហើយមានយកផ្លែ beet យកទៅធ្វើដែរមីនអត់ដឹងថាផ្លែ beet នឹងខ្មែរហៅអីទេតែផ្លែដែលមានរូបរាងចែកអ្នកទាំងអស់គ្នានាងថាទឹកក្រហមដែលប្រឡាក់នៅលើកៅអៅនាងគឺជាផ្លែ beet នឹងឯងមិនជាឈាមទេអូខេហើយនាងពិតជាសែតមែនតែនព្រោះដោយសារតែមេរបស់នាងនឹងហើយទើបសង្សាររបស់នាងទៅមានអ្នកថ្មីព្រោះមេនាងចេះតែឲ្យធ្វើថ្មីរហូតចឹងហើយនាងមិនបានចាញ់ពីធ្វើការសាច់រឿងក៏កាត់ទៅថ្ងៃស្អែកណាការពិតសង្សាររបស់នាងគឺធ្វើការនៅក្រុមហ៊ុនជាមួយនាងដែរតើនាងក៏ហៅគេទៅនិយាយគ្នាតែនាងមិនទាន់បាននិយាយអីផងស្រាប់តែសង្សារនាងសុំនាងបែកមុនទៀតនាងថាហ្នឹងហើយខ្ញុំក៏ចង់និយាយអញ្ចឹងដូចគ្នាដែរតែខ្ញុំសុំនិយាយពីមូលហេតុតិចមើលដោយសារតែមីស័យហ្នឹងត្រូវទេយប់មិញខ្ញុំបានឃើញហើយគឺលោកបានយកមីស័យនោះមកដេតនៅហាងដែលនាងខំកក់ស្រាប់តែសង្សារនាងនឹងឌឺទៀតណាថាហ្នឹងហើយហាងហ្នឹងពិតជាឆ្ងាញ់ណាអរគុណហើយប្រហែលជាពិបាកខ្លាំងណាស់តម្រាំតកក់ហាងហ្នឹងបានហើយនិយាយធ្វើមុខឡើងឌឺទៀតណាយន់សឆ្លើយខ្ញុំដឹងថាខ្ញុំខុសដែលខ្ញុំទៅអត់ទាន់នៅថ្ងៃ anniversary មួយឆ្នាំរបស់យើងលោកប្រហែលជាឯកោខ្លាំងក៏ប៉ុន្តែក្បត់ចិត្តខ្ញុំនៅថ្ងៃនិយាយដល់កន្លែងហ្នឹងសង្សារនាងក៏និយាយកាន់ថាមនុស្សយើងមិនមែនក្បត់ចិត្តនៅពេលដែលមានអារម្មណ៍ឯកាឡើយគឺគេក្បត់ចិត្តដោយសារតែមានអារម្មណ៍ធុញនឹងឯងឃើញនាងដឹងតើអីថាបុគ្គលិកគេអត់ញ៉ាំសាច់ក្រករបស់នាងគឺពួកគេញ៉ាំតែពីអាទិត្យក៏គេតលាន់ដែរតែខ្ញុំទ្រាំបានដល់មួយឆ្នាំយីឆ្លើយម៉េះនាងរចង់បញ្ចេញកំហឹងអត់តាន់ទៀតណាព្រោះចដាយន្តដល់ពេលត្រូវបើកទ្វារចឹងហើយនាងក៏ដើរចេញពីចដាយន្តដោយអត់បានជះកំហឹងដាក់គេអីបន្តិចសោះយប់ឡើងនាងក៏អង្គុយផឹកសែតម្នាក់ឯងណាហើយក៏បានលឺបារោះម្នាក់នៅក្បែរនាងចេះតែឲ្យគេធ្វើឡើងវិញរហូតម្ដងហើយម្ដងទៀតថាធ្វើម្ដងទៀតដែលធ្វើឲ្យយន្តសនឹកឃើញទៅដល់មេរបស់នាងណាព្រោះមេរបស់នាងឲ្យនាងធ្វើឡើងវិញរហូតដែរចឹងហើយនាងក៏ខឹងពេលដែលម្នាក់ប្រុសនឹងដើរចេញទៅនាងក៏ទៅតាមដោយហៅគេថាហេឯម្ដងទៀតនាងស្វឹងម្នាក់ប្រុសហ្នឹងគេងាកឆ្វេងស្ដាំហើយក៏សួរនាងថានិយាយមួយខ្ញុំមែននាងថាហ្នឹងហើយតើហេតុអីបានជាលោកមិនញ៉ាំអ្វីដែលគេដាក់ឲ្យញ៉ាំទៅដឹងអត់ថាខ្ញុំអត់បានទៅជួបសង្សារខ្ញុំរាប់ខែដោយសារតែនៅធ្វើតែអាសាច់ក្រកហ្នឹងមិនត្រឹមតែប៉ុណ្្នឹងទេខ្ញុំបានឃើញគេនៅជាមួយស្រីផ្សេងបើគុំតែអាម៉ាស៊ីលដែលឆ្លងវិញនឹងសាច់ក្រកនោះខ្ញុំប្រហែលជាអាចធ្វើជាសង្សារដែលល្អជាងនេះបាត់ហើយគេក៏មិនបានតលន់នឹងខ្ញុំដែរម្នាក់ប្រុសនោះឆ្លើយថាខ្ញុំអត់បានតលន់ឡើយមិនថារសជាតិដែលខ្ញុំចូលចិត្តឬមនុស្សស្រីដែលខ្ញុំស្រឡាញ់ទេគឺខ្ញុំមិនដែលចេះតលន់ឡើយយន់សលឺបែបនេះឡើងលងហ្មងណាមានអីបានចូលស្ថាគារបដ ហើយពួកគេថើបគ្នារោរៀលមែនតែនថើបបដាដោះស្បែកជើងបដាដោះអាវបដា
ផុសស្អាតនោះក៏ឆ្លៀតសួរថានាងនឹងមិនស្ដាយក្រោយទេអីខ្ញុំអត់ដែរធ្វើរឿងនឹងជាមួយមនុស្សស្រីស្វឹងទេយន់សឆ្លើយថាខ្ញុំក៏អត់ដែរធ្វើរឿងនឹងជាមួយបរិសុទ្ធដែរស្គាល់ឈ្មោះដែរចាត់ទុកថា one night stand ចុះហើយក៏ដេកទៅលើគេដល់ពេលនាងដឹងខ្លួនណាបានចាប់ផ្ដើមស្ដាយក្រោយនាងបានលួចចាញ់ទៅពេលដែលគេអត់ទាន់ដឹងខ្លួនដោយទុកលុយ200000 វ៉ុនឲ្យតែថានាងបានធ្វើឲ្យជ្រុះកាត់ការងាររបស់នាងចាប់ហើយម្នាក់ប្រុសនឹងមិនដឹងថានាងឈ្មោះអីហើយធ្វើការនៅណាមានអីដល់ទៅដល់កន្លែងធ្វើការម្នាក់ប្រុសនឹងបានសរសេរ message នៅលើ sticker ឲ្យនាងទៅបន្ទប់ CEO បន្តិចអញ្ចឹងគេជាមេរបស់នាងមែនតែនាងអត់ទាន់ដឹងទេព្រោះនាងអត់ដែរឃើញមុខមេរបស់នាងឡើយអញ្ចឹងនាងក៏ស្មានតែមេនាងអត់ពេញចិត្តសាច់ក្រករបស់នាងទៀតណាហើយហៅនាងទៅស្ដីឲ្យផ្ទាល់អីអញ្ចឹងទៅដល់ទៅដល់បន្ទប់មេនាងហើយមេនាងបែរកៅអីមកសើចលេងចាញ់ហ្មងមេនាងថាខ្ញុំឈ្មោះខាងហាជុនមើលមុខនាងឥឡូវនេះប្រហែលជានាងអត់បានស្គាល់ខ្ញុំមែនណោះត្រូវហើយបើនាងស្គាល់ខ្ញុំនាងមិនអាចនិយាយឆ្លើយដាក់ខ្ញុំអញ្ចឹងទេតែថាខ្ញុំតម្លៃខ្លួនតែ20000 វ៉ុនទេនាងក៏ធ្វើជាអត់ដឹងរឿងណាថា20000 វ៉ុននេះគេហាជុនលន់មាត់ថាធ្វើជាអត់ចាំហ៎ពិតជាគួរឲ្យតលន់មែនយន់សលន់មាត់ទាំងខឹងថាមិនព្រោះនាងកំពុងតែលាក់ស៊ីជាមួយនឹងអាពាកតលន់នឹងផងហាជូនឃើញនាងខឹងអញ្ចឹងក៏អស់សំណោចណារបៀបថាគេតាមជន់កែងបានសម្រាប់គេក៏ហុចការរបស់នាងឲ្យនាងវិញដោយនិយាយថាគឺខ្ញុំចង់ថានាងអាចនឹងត្រូវគេដេញចោលហ្នឹងណានាងក៏ទទួលយកការនោះទាំងខឹងហើយនិយាយថាអូខេបើគង់តែត្រូវគេដេញចោលទៅដែរខ្ញុំសុំនិយាយរឿងមួយស៊ីអ្វីដែលគេឲ្យស៊ីទៅអាមេបកាច់យកកុំថាមិនឆ្លើយមិននិយាយតាមគេទេនាងបន្តទៀតថាហើយសងខ្ញុំ8-10ម៉ឺន វ៉ុនវិញមកព្រោះតម្លៃខ្លួនលោកគឺ20000 វ៉ុនប៉ុណ្ណោះយ៉ាងច្រើននោះមិនមែន20000 វ៉ុនទេហាជូនលឺឲ្យឡើងសើចឥឡូវដល់វគ្គយន្តសស្ដាយក្រោយថាតិចគេដេញចាញ់ពីការងារមែនទៅរំពេចនោះស្រាប់តែឃើញមេនាងមកដល់កន្លែងកង់ទីនអេដមីនភ្លេចប្រាប់ថាសង្សារចាស់នាងគឺត្រូវជាលេខារបស់មេនាងលេខាគេប្រាប់ថាចាប់ពីពេលនេះទៅលោកប្រធាននឹងមកញ៉ាំបាយនៅទីនេះរាល់ថ្ងៃមិនទៅជាអញ្ចឹងវិញសំខាន់គេមកញ៉ាំបាយនៅកង់ទីនបុគ្គលិកទាំងព្រឹកទាំងថ្ងៃទាំងល្ងាចគេចង់មិនគេនឹងហើយថែមទាំងហៅឈ្មោះនាងឡើងពេញមាត់ដែលធ្វើឲ្យសង្សារចាស់នាងឆ្ងល់ហ្មងថាមិនបានមេគេស្គាល់ឈ្មោះបុគ្គលិកតូចតាចម្នាក់ច្បាស់ល្អម៉េះទាំងដែលមានបុគ្គលិកដល់តែរាប់រយរាប់ពាន់នាក់ហាជូនឆ្លើយថាដោយសារតែយើងធ្លាប់ទៅសិក្សាសាលាមួយថ្ងៃមួយគ្នាគេចង់និយាយពី one night stand នោះបន្ទាប់មកគេថាគេបានភ្លេចទូរស័ព្ទនៅក្នុង office ហើយឲ្យលេខាគេទៅយកឲ្យណាតែតាមពិតគ្រាន់តែច្រឡះគេចង់នៅនិយាយជាមួយយន់សថាលោកធ្វើបែបនេះដើម្បីឲ្យខ្ញុំលាលែងពីការងារត្រូវទេតែថាខ្ញុំនឹងមិនលាលែងទេចាហើយមុននឹងលោកដេញខ្ញុំចេញពីការងារខ្ញុំនឹងធ្វើឲ្យលោកតលន់មកហូបនៅទីនេះស្រាប់តែហាជូនគេឆ្លើយថាអត់ចាំអ្វីដែលខ្ញុំនិយាយទេខ្ញុំអត់ចេះតលន់ទេហើយខ្ញុំក៏អត់ដែរចេះតលន់នឹងមនុស្សស្រីដែលខ្ញុំលងស្រឡាញ់ដែរអីយ៉ាហួចសកម្មភាពនេះសង្សារចាស់របស់នាងក៏បានឃើញដែរពួកគេមិនទាន់បានទៅណាឆ្ងាយឡើយដល់តែយន់សនិងហាជូនពួកគេកាន់តែលំគ្នាទៅវិញទៅមកទៅក៏ស្រាប់តែលួចទៅធ្វើអីគ្នានៅក្នុងចក្រានពួកគេឡើងរោរៀលហ្មងហាជូនថាតាំងពីគេញ៉ាំម្ហូបរបស់នាងមកគេមានអារម្មណ៍ដូចមិនទេតើនាងបានដាក់អីចូលក្នុងអាហារមែននាងឆ្លើយថានាងអត់តែលេងសើចជាមួយអាហាររបស់នាងឡើយតែអញ្ចឹងហើយពួកគេក៏បន្តសកម្មភាពរោរៀលរបស់ពួកគេណាតែចង់ប្រាប់ថារឿងទាំងអស់ហ្នឹងគឺជារឿងនៅក្នុងប្រឡោមលោករបស់តួស្រីយើងសរសេរមានគេគាំទ្រច្រើនមែនតែន view ឡើង3លាន view ជាប់ចំណាត់ថ្នាក់លេខ1ហ្មងហើយនេះគឺជាតួស្រីយើងក្នុងជីវិតពិតនាងមានឈ្មោះថាយុនបូរ៉ាអ្វីត្បិតតែនាងមានអ្នកគាំទ្រច្រើនមែនតែក៏គិតមិនផុតពីមានអ្នកស្អប់ដែរគឺបរិសម្នាក់នេះឯងដែលជា hater របស់នាងដែលបានចូលទៅ comment អាក្រក់ពីនាងណាអាក្រក់ហ្នឹងគឺអាក្រក់ខ្លាំងរហូតដល់នាងប្តឹងប៉ូលីសមើលតែនាងគប់กระดาษទៅលើគេទៅដឹងហើយថានាងខឹងគេប៉ុណ្ណានាងថាឲ្យបរិសនោះថាឲ្យទៅស្លាប់ទៅបើចង់សុំទោសខ្ញុំមកគិញលោកជាអ្នកខមមិនឲ្យខ្ញុំទៅស្លាប់ទៅអញ្ចឹងប្រហែល100 ដងហីបើថាចង់សុំទោសណាទៅស្លាប់ទៅនាងនិយាយបែបនេះហើយក៏ដើរចេញទៅទុកឲ្យគេដើរហើកដាស់ម្នាក់ឯងណាតែដោយសារកដាស់វាចេះតែប៉ើងទៅគេដើរតាមទៅហើកដាស់នោះនៅកដាស់ខ្នល់ក៏ស្រាប់តែមានឡានមួយបើកមកព្រោះរ៉ាឃើញហើយនាងពិតជាភ័យមែនតែនព្រោះនាងតំតែប្រាប់ឲ្យគេទៅស្លាប់ទៅមានអីឡានតនបានបុកម្នាក់ប្រុសនោះផងនាងក៏ស្លាប់មុនបានដល់តែនាងដឹងខ្លួនឡើងក៏លឺពេទ្យហៅនាងថាសយន្តសហើយថែមទាំងឃើញខ្លួនឯងនៅក្នុងបន្ទប់ពេទ្យ VIP ទៀតដល់តែឃើញនាងនៅក្នុងកញ្ចក់នាងក៏ស្រែកចាចហ្មងព្រោះឃើញនាងមានសក់វែងនាងថានាងស្លាប់នៅពេទ្យនឹងប្រហែលឆ្នាំហើយមិនក៏សក់នាងវែងឯក៏វែងម៉េះដល់តែបើកទូកៅអៅស្រាប់តែឃើញកាតសយន្តសហើយទូរស័ព្ទនាងក៏មានរូបសយន្តសដែលមានសក់វែងដែរដល់នាងយកមេដៃទៅស្កេនទៅស្រាប់តែវាអានឡង់នាងក៏ស្លាប់ម្ដងទៀតទៅអត់ស្លាប់ទេគ្រាន់តែទន់ជង្គង់នាងដើរចេញបដាគិតបដាថាប្រហែលជាវាគ្រាន់តែជាការយល់សប្តិទេរំពេចនោះស្រាប់តែនាងឃើញ hater របស់នាងដើរចូលមកនាងក៏សួរថាលោកបាននាំខ្ញុំមកពេទ្យមែនហើយខ្ញុំស្លាប់ដោយសារលោកត្រូវទេ hater នោះក៏ងក់ក្បាលថាត្រូវហើយវាកើតឡើងដោយសារខ្ញុំ
នាងលឿនចឹងក៏ធូនធុងណាព្រោះនាងគិតថានាងនៅក្នុងពិភពពិតទេមិនបានចូលក្នុងពិភពប្រឡោមលោករបស់នាងឡើយតែមានណា Hater នោះហៅនាងថាសយន្តសហ្នឹងមិនយន្តបូរ៉ាដែលជាឈ្មោះពិតរបស់នាងផងនាងក៏លន់មាត់ថាខ្ញុំពិតជាសយន្តសមែនខ្ញុំពិតជាចូលមកក្នុងរឿងប្រឡោមលោករបស់ខ្ញុំមែនភ្លាមនោះក៏មានគេហៅលោកប្រធានខាងហាជូនហើយ Hater នោះក៏ឆ្លើយឆ្លងដែលបញ្ជាក់ថាគេគឺជាលោកប្រធានខាងហាជូនណាចាប់បាត់ហើយតួឯកផុសស្អាតរបស់នាងឥឡូវដូរទៅជាអបិ Hater ឈុតរោរៀលអីហ្នឹងគឺបានដូរតួទៅជាអបិ Hater អស់ហើយនាងគ្រាន់តែសម័យក៏រអើមដែរព្រោះនាងកំពុងតែស្អប់គេខ្លាំងហ៎ចឹងហើយនាងក៏រុញគេចាញ់ហើយរត់ត្រយរួចអបិហ្នឹងនៅរត់តាមនាងទៀតនាងសែកឡើងយាយហ្មងនាងបានរត់ចូលឡានក្រុងហើយឡានក្រុងក៏បើកចេញទៅអបិហ្នឹងរត់តាមអត់តាន់ឡើយពេលជិះតាមផ្លូវតួផ្សាយពាណិជ្ជកម្មណាក៏ដាក់មុខអបិហ្នឹងដែរសំខាន់ដាក់ឈ្មោះសុងជុងគីតែមុខអបិ Hater អ្នកទាំងអស់គ្នាស្គាល់សុងជុងគីអត់គឺតួកនផុសស្អាតអ្នកទាំងអស់គ្នាតែឥឡូវហ្នឹងខ្លាយជាមុខអបិ Hater ហ្នឹងវិញដល់តែឆាអ៊ុននូតែខ្មែរយើងច្រើនតែអានថាឆាអ៊ុនវូណាក៏ខ្លាយជាមុខអបិ Hater ដែរដល់អញ្ចឹងនាងទទួលយកអត់បានហ្មងហើយសំខាន់ឡានក្រុងគេបើកទៅកន្លែងដដែលទេគេឈប់នៅតែ stop ដដែលហ្នឹងហ្មងហើយអ្នកដែលឡើងជិះនឹងចុះគឺមនុស្សដដែលដល់នាងសួរតកង់ឡានថាដោយសារតែភាពបន្ទាប់គឺត្រូវនៅទីនេះចៃទៅដោយសារតែនេះគឺជាពិភពប្រឡោមលោកនាងអត់អាចគេចចេញពីឈុតឆាកដែលបានចារទុកឡើយនេះណែឥឡូវនេះនាងមកអោបអបិ Hater ទោះជានាងអត់ចង់ក៏នាងអត់អាចកម្រើខ្លួនបានដែរទាំងកាយវិការទាំងទឹកមុខគឺអូតូម៉ាទិកអត់អាចកែប្រែបានឡើយអ្វីត្បិតតែឃើញនាងញ៉ាំមែនតែក្នុងចិត្តនាងចង់ចេញក្អួតហើយនាងក៏តំតែនឹកឃើញថាឈុតនេះគឺជាឈុតថើបគ្នានាងថាកុំអីតែកិច្ចមានផុតណាគឺថើបគ្នានឹងឯងតែក្នុងចិត្តនាងចេញក្អួតផងយំផងដល់តែពេលចាប់ឈុតឆាកនាងអាចកម្រើកបាននាងក៏ខំមាត់អបិនឹងហ្មងហើយបញ្ញាប្រហុតទៅដោះថ្មិញដោះបដាចង់ចេញក្អួតបដារំពេចនោះស្រាប់តែនាងនឹកឃើញថាឈុតឆាកបន្ទាប់គឺជាឈុតឆាកលើខែឈុតនឹងយើងឃើញថារោរៀលដែរជាមួយនឹងហាជូនមានដោះអាវម៉ាសាឲ្យគ្នានាងគ្រាន់តែនឹកឃើញហើយគៀងហ្មងអញ្ចឹងហើយនាងក៏ព្យាយាមគិតពីគេអបិ Hater នឹងដើររនាងឡើងពេញពេទ្យតែរត់ឃើញសោះអញ្ចឹងហើយក៏មកបន្ទប់កាមេរ៉ា CCTV ណាហើយក៏បានឃើញនាងនេះណែដល់រនាងឃើញអញ្ចឹងដល់វគ្គឆ្មាចាប់កដោទៀតហើយចូលមកដល់បន្ទប់អ្នកជំងឺនាងក៏លួចចូលទៅពួននៅក្នុងភួយអ្នកជំងឺណាតែមានអីស្រាប់តែគេរុញខែរបស់នាងចាញ់ហើយនាំនាងទៅឲ្យអបិ Hater ដដែលនាងឡើងយំឡើងចាញ់ហ្មងបន្ទាប់មកនាងក៏គិតឃើញថាបើខ្ញុំជាតួឯកនៅក្នុងរឿងនេះបើតួឯកស្លាប់រឿងប្រកាសជាចប់ដែរហើយគិតឃើញបែបនេះហើយនាងក៏ឡើងទៅលើដបូលអាគារគឺនាងចង់លោតពីលើអាគារដើម្បីត្រឡប់ទៅពិភពពិតវិញតែមានណាពេលដែលនាងលោតចុះនោះស្រាប់តែអបិ Hater នោះគេចេះហោះអីណាគេលោតទៅតកងនាងដូច super hero ចឹងណាចង្គង់គេអស់នឹងដីមិនដឹងប្រហែល100ម៉ែត្រឡើងលហែកខោអស់លីងឥឡូវនេះនាងពិតជាពិបាកចិត្តមែនតែនព្រោះចិត្តដល់ឈុតលើខែហើយនោះគេគោះទ្វារចូលមកហើយខ្លួនរបស់នាងគឺសំដែងអូតូម៉ាទិកហ្មងធ្វើខ្លួនធ្វើមុខឡើងសិចស៊ីហ្មងណាឯក្នុងចិត្តនាងថាកុំមកអីតែរឿងនៅតែប្រព្រឹត្តទៅដូចដើមអញ្ចឹងខាងប្រុសគេដោះអាវហើយសគ្រប់ទៅលើនាងគ្រាន់ថាគេឲ្យឃើញតែស្មៅទេពេលដែលនាងដឹងខ្លួនឡើងគឺផឹកតែម្ដងហើយនាងអត់មានការចងចាំអីពីយប់មិញឡើយតែថាឈុតឆាកចុងក្រោយនៅក្នុងរឿងរបស់នាងគឺត្រូវមានលាបភេងនៅលើខ្នងអញ្ចឹងបានន័យថារឿងវានៅតែអត់ទាន់ចំអញ្ចឹងហើយនាងក៏គិតចង់លេងអាឈុតនឹងឲ្យបានលឿនដើម្បីនាងអាចត្រឡប់ទៅពិភពពិតវិញបានណានាងក៏ដើរទៅរកអបិ Hater នោះឡើងគេដួលទៅលើខែបន្ទាប់មកក៏ស្រែកខ្សែរ៉ូបនាងចាញ់ហើយដោះអាវក្រៅនឹងចាញ់ណារួចហើយក៏យកដៃទៅកាន់ចកាគេដោយសួរថាយើងគួរតែធ្វើឈុតឆាកចុងក្រោយឲ្យហើយមានអីខាងប្រុសគេទាញដៃនាងដេកទៅលើខែដោយសួរនាងថា ending ហើយក៏សឹមចូលទៅថើបនាងហើយអាថើបចិត្តដល់ឯហ្នឹងស្រាប់តែលឺសលេងកាហែមដល់តែងាកមើលទៅក៏ឃើញហាជូនមែនតែនហាជូននៅក្នុងរឿង original ហើយហាជូនហ្នឹងក៏ជាស្នេហាដំបូងរបស់នាងដែរនៅក្នុងជីវិតពិតគឺនាងបានយកឈ្មោះស្នេហាដំបូងរបស់នាងយកមកធ្វើជាតួអង្គនៅក្នុងរឿងដែលនាងសរសេរនាងឃើញហើយឡើងភ្ញាក់ផ្អើលហ្មងព្រោះនៅទីនេះគេគឺជាលេខារបស់អបិ Hater វិញហើយក៏ជាសង្សារចាស់ក្បត់ចិត្តរបស់នាងដែរគឺអ្នកដែលថាឲ្យនាងថានាងតលន់ណោះដូរតួអង្គឡើងវល់អស់ឲ្យអ្នកទាំងអស់គ្នាហើយយើងដឹងចរិតសង្សារចាស់របស់នាងហើយថាគេអន់ចរិតប៉ុណ្ណាដល់ឥឡូវហាជូនមែនតែននៅក្នុងតួអង្គរបស់លេខាអញ្ចឹងគេក៏អន់ចរិតដូចគ្នាគេបានគិតថានាងតាក់ស្នេហ៍មេគេអ្នកលងស្នេហ៍នាងសោះហ្នឹងណារឿងក៏កាត់ទៅតួស្រីនឹងអបិ Hater ពេលជិះតាមឡាននាងប្រាប់ការពិតទៅឲ្យគេដឹងទាំងអស់ថាទីនេះជារឿងប្រឡោមលោកដែលនាងសរសេរលោកគឺជា Hater របស់ខ្ញុំហើយលេខាគីមគឺជាហាជូនដែលជាស្នេហ៍ដំបូងរបស់ខ្ញុំហើយការដែលលោកដើរតួជាហាជូននេះគឺដូចជាឋាននរកសម្រាប់ខ្ញុំអញ្ចឹងដំបូងឡើយអបិ Hater ហ្នឹងគេថាគេជឿរឿងដែលនាងនិយាយហ្នឹងតែមានណាគេយកនាងទៅពិនិត្យខួរក្បាលនាងឡើងផឹងហ្មងថាគេជឿអីដល់ពេលនាងជិះតាក់ស៊ីទៅទៅផ្ទះស្រាប់តែតាក់ស៊ីគេនាំនាងមកឈប់នៅកន្លែងធ្វើការតកង់ឡានថាដោយសារតែឈុតបន្ទាប់គឺនៅទីនេះនាងរនឹកថាឈុតបន្ទាប់ជាឈុតអីទៅក៏នឹកឃើញថាអូនាងត្រូវជាប់នៅក្នុងបន្ទប់
តុបខ្លះសេមិនដឹងធ្វើមិនទេបើគិតផុតផងនាងក៏ចូលមកធ្វើការទៅហើយថានាងគឺនៅតែលងស្រឡាញ់ស្នេហ៍ដំបងរបស់នាងអញ្ចឹងគ្រាន់តែឃើញគេដើរមកពលឺឡើងចាំងហ្មងតែស្រាប់តែអបិ hater មកអើតមកកាត់សង្វាក់នាងអស់ដល់ពេលនាងយកមកហូបទៅឲ្យនាងគូរូបបេះដូងឲ្យហាជូនមែនតែនដល់តែអបិ hater នាងគូខ្វែងឲ្យគេក៏ធ្វើជានិយាយថា X នឹងមានន័យថា kiss ដឹងអត់ហើយក៏យកកបិតទៅឆោតអារូបបេះដូងរបស់ហាជូនមែនតែនចោលគេប្រច័ណ្ឌគេបន្ទាប់មកយើងក៏ឃើញហាជូនមែនតែនយកយន្តសមកលើដបូលាគាដោយអូសដៃនាងតណាត់តណែងហើយស្ដីឲ្យនាងថានាងឈួតអីមែនបានមកញ៉ែខ្ញុំនៅមុខមេនាងក៏ឆ្លើយថាអត់ទេដោយសារតែខ្ញុំសប្បាយចិត្តហ្នឹងណាដែលបានឃើញលោកនៅទីនេះនាងនិយាយភ្លេចខ្លួនណោះថាហាជូនមែនតែននៅទីនេះគឺជាលេខាគឹមដែលត្រូវជាសង្សារចាស់របស់នាងហាជូនមែនតែនក៏ស្រែកកំហកឲ្យនាងណាហេហើយមិនក៏មិនប្រាប់គេទៅហ៎ថាយើងធ្លាប់ជាសង្សារនឹងគ្នានាងគ្រាន់តែលេងសើចចង់ធ្វើបាបខ្ញុំនឹងមិនអញ្ចឹងអីឬក៏នាងកំពុងតែប្រើប្រាស់ខ្ញុំដើម្បីឲ្យមេប្រច័ណ្ឌថៃតើគេតលន់នឹងនាងដែរមែនត្រូវហើយតើមេដូចជាហាជូនណាដែលគិតថានាងស័ក្តិសមជាមួយគាត់កុំខំប្រឹងពេកសយន្តសនាងគ្រាន់តែជារបស់លេងរបស់មេហាជូនតែប៉ុណ្ណោះមិនយូរមិនឆាប់ទេគេនឹងបញ្ចប់ជាមួយនាងឯងដំបូងឡើយនាងរៀងចង់ខឹងដែរតែដោយសារតែតួអង្គនេះជាតួអង្គស្នេហាដំបូងរបស់នាងនៅតែមើលឃើញគេខ្ជូតទៀតទាំងដែលគេឆ្លើយប៉ុណ្្នឹងឯហ្នឹងនាងថាខ្ញុំពិតជាចង់ឲ្យលោកខ្លាយជាតួអង្គឯកវិញណាហាជូនមែនតែនក៏ឆ្លើយថាខ្ញុំពេលដែលញ៉ាំស្ករកស៊ូខ្ជាក់ចោលហើយមានអ្នកផ្សេងមកញ៉ាំវាហើយខ្ជាក់ចោលទៀតតើយើងទៅយកវាមកដាក់ចូលក្នុងមាត់ខ្លួនឯងម្ដងទៀតបានយ៉ាងម៉េចហ៎ដឹងអត់ថានាងគឺគ្រាន់តែជាស្ករកស៊ូដែលយើងនឹងហាជូនស៊ីតែប៉ុណ្ណោះដឹងអត់គ្មានអ្វីលើសហ្នឹងទេភ្លាមនោះក៏ត្រូវមកកដាប់ដៃរបស់ហាជូនគឺអបិ hater ដែលជាហាជូនខ្លាំងៗណាគេរវាយថែមទៀតតែយន្តសក៏ទៅខាត់ហើយសួរហាជូនមែនតែនថាអត់អីណាអបិ hater ក៏ថាឲ្យនាងថាហាជូនគឺខ្ញុំតើឥឡូវនេះគឺខ្ញុំអត់អូខេទេដោយសារតែនាងនិយាយបែបនេះហើយក៏អូសដៃនាងចេញទៅនៅក្នុងចដាយន្តនាងក៏សុំណាថាកុំខូខើដាក់លេខាគឹមពេកអីព្រោះគេគ្រាន់តែសម្ដែងតាមសាច់រឿងប៉ុណ្ណោះដោយសារតែតួគេក្នុងប្រឡោមលោកនេះគឺជាតួចិត្តអាក្រក់ទើបបានជាគេខ្លាយជាមនុស្សអាក្រក់បែបនេះអបិ hater លឺហើយឡើងធុញហ្មងថានិយាយពីរឿងប្រឡោមលោកនឹងទៀតឯងតែចង់ឲ្យខ្ញុំជឿវាដោយរបៀបណាហ៎រំពេចនោះយន្តសក៏នឹកឃើញគំនិតមួយនាងបានឲ្យអបិ hater ជូននាងមកសមុទ្រហើយចាប់ផ្ដើមនិយាយថាឈុតឆាកនៅយប់នេះខ្ញុំនឹងត្រូវជាប់នៅក្នុងបន្ទប់ class A នៅឯកង់ទីន office យើងគឺនៅសល់តែ1នាទីទៀតទេ hater ឆ្លើយថាពីទីនេះទៅ office ត្រូវចំណាយពេល1ម៉ោងកន្លះហ៎តើធ្វើម៉េចយើងអាចទៅដល់ទីនោះក្នុងរយៈពេល1នាទីនាងថាអញ្ចឹងហើយបានខ្ញុំនាំលោកមកទីនេះហ៎នាងចង់ថាដើម្បីបញ្ជាក់ឲ្យគេជឿហ្នឹងណាថាពិភពមួយនេះគឺជាពិភពប្រឡោមលោកនាងបន្តទៀតថានៅក្នុងប្រឡោមលោករបស់នាងគឺមានតែមនុស្សម្នាក់គត់ដែលអាចជួយសង្គ្រោះសយន្តសបានម្នាក់នោះគឺជាខាងហាជូននឹងឯងនាងក៏សុំបរគេណាថាឲ្យជឿនាងទៅបើសិនជាលោកអត់មកទេខ្ញុំនឹងកកស្លាប់នៅក្នុងបន្ទប់ class A ហើយអូយខ្ញុំអត់ចូលចិត្តល្ងាផងតើលោកអាចឲ្យអាវក្រៅមកខ្ញុំបានអត់ខ្ញុំខ្លាចល្ងាឲ្យលឿនឡើងការពិតអបិ hater នឹងអត់ទាន់ជឿនាងទេតែគេក៏ចេះតែដោះអាវឲ្យនាងទៅតែមានណាគ្រាន់តែដោះអាវឲ្យបាត់នាងបាត់មិនទាន់បានឲ្យអាវទៅនាងផងនេះណែនាងមកដល់បន្ទប់ class A បាត់នាងខំគោះទ្វារស្រែកហៅគេឲ្យជួយយ៉ាងណាក៏គ្មានពីណាគេមកជួយនាងដែរព្រោះសាច់រឿងដែលនាងបានសរសេរគឺសរសេរអញ្ចឹងគ្មានអ្នកណាក្រៅពីតួប្រុសដែលអាចមកជួយនាងបានឡើយដល់តែអបិ hater វិញគេរៀងចង់ជឿនាងហើយព្រោះសុកស្រាប់តែបាត់នាងបាត់តែថាបើសិនជាគេជឿនាងមានន័យថាក្តីស្រឡាញ់របស់គេចំពោះនាងគឺខ្លាំងខ្លាយគេចង់ថាដោយសារតែអ្នកនិពន្ធបានតាក់តែងឲ្យគេស្រឡាញ់នាងទើបបានជាគេស្រឡាញ់នាងមិនមែនគេស្រឡាញ់នាងចេញពីបេះដូងពិតរបស់គេឡើយតែបើសិនជាគេអត់ជឿនាងនឹងស្លាប់ដល់អញ្ចឹងទៅគេពិតជាអត់ដឹងថាគួរធ្វើម៉េចទេព្រោះគេពិតជាមិនចង់ទទួលស្គាល់ថាស្នេហារបស់គេខ្លាំងខ្លាយឡើយនៅគិតយូរហ្នឹងហើយយន្តសល្ងាឡើងចេញយំឯនេះខ្លួននាងឡើងញ័រទៅធឺតហើយដៃជើងឡើងក្រហមរំពេចនោះក៏មានមនុស្សហៅមកបើកបន្ទប់ class A នោះតែថាទ្វារគេបើកមិនក៏បើកមិនចាញ់យន្តសលឺមានមនុស្សក៏មកគោះទ្វារស្រែកហៅណាថាជួយខ្ញុំផងអញ្ចឹងហើយអ៊ីនោះក៏នាំជាងនាំអីមកកោះទ្វារនោះតែថាគោះមិនក៏គោះមិនចាញ់យន្តសឡើងចិត្តស្លាប់ឯនេះដល់នាងជាប់នៅក្នុងបន្ទប់ល្ងឹតឆឹងអញ្ចឹងក៏នឹកឃើញទៅដល់ជីវិតពិតរបស់នាងណាគឺប៉ារបស់នាងជាមនុស្សខូខើចូលចិត្តប្រើអំពើហិង្សាសំបីតែកូនខ្លួនឯងក៏គាត់វាយគ្មានបណ្ណៃដែរអញ្ចឹងហើយនាងតែងតែទៅពួននៅក្នុងទូតែថាពួននៅក្នុងទូហើយនៅតែប៉ានាងមករកនាងឃើញទៀតរំពេចនោះតួប្រុសក៏មកដល់គេគ្រាន់តែយកដៃគេទៅបើកទ្វារបន្តិចក៏បើកចេញបានអត់មានប្រើកម្លាំងអីបន្តិចសោះរួចមុននឹងជាងគេខំយកម៉ាស៊ីនមកកោះផងអីផងអត់ចាញ់ពិតជាតតែតួប្រុសមែនបានបើកទ្វារនឹងចាញ់អ៊ីនឹងជាងឡើងឆ្ងល់ហ្មងថាមិនក៏អញ្ចឹងដល់តែតួប្រុសវិញគេបានដោះអាវក្រៅគេគ្របទៅលើនាងហើយក៏បីនាងចាញ់មកក្រៅពេលនោះយើងឃើញកែវភ្នែករបស់យន្តសដូចលងស្នេហ៍គេហ្មងព្រោះគេប្រៀបបានទៅនឹង super hero ដែលជួយនាងចេញពីឪពុកដ៏ខូខើរបស់នាងព្រោះមុននឹងនាងតែនឹកឃើញឪពុកដ៏ខូខើរបស់នាងនាងឡើងឆ្ងល់ហ្មងថារឿងហ្នឹងខ្ញុំអ្នកសរសេរខ្លួនឯងតែហេតុអីបានជាបេះដូងខ្ញុំលោតញ័រអញ្ចឹងលងហើយលងនឹង hater ហើយតែថាអបិ hater បែរជាអត់សប្បាយចិត្តទៅវិញគេថាឲ្យគេសប្បាយចិត្តមិនបើអារម្មណ៍របស់ខ្ញុំហើយពិភពលោកដែលខ្ញុំកំពុងរស់នៅនេះមិនមែនជាការពិតផងដោយឃើញគេអត់សប្បាយចិត្តដោយសារតែនាងឲ្យគេដឹងពីរឿងពិតថាពិភពលោកនេះជាពិភពប្រឡោមលោក
កនាងហៀងមានអារម្មណ៍ថាខុសឆ្គងណាចឹងហើយព្រលឹមស្អែកឡើងនាងក៏នាំគេមកកន្លែងកុមារភាពរបស់គេបន្ទាប់មកក៏ទៅរកអីនៅក្នុងក្អមនាងរកឃើញហើយក៏ភ្លក់ណាអត់ដឹងថាទឹកអីគេដែរទឹកថៃអីមិនដឹងនាងភ្លក់ហើយធ្វើដូចឆ្ងាញ់ខ្លាំងណាស់អញ្ចឹងដល់អញ្ចឹងអាប៉ែ hater ក៏ភ្លក់ដែរតែភ្លក់ហ្នឹងគឺភ្លក់ដៃនាងអត់ដឹងកូនស្រីគេអៀនទេនាងឡើងលងគេម្ដងទៀតបន្ទាប់មកនាងក៏នាំគេទៅញ៉ាំសាច់ក្រកនៅហាងមួយគឺសាច់ក្រកដែលគេធ្លាប់ញ៉ាំកាលនៅតូចណាហើយមកពីមូលហេតុហ្នឹងឯងដែលតួប្រុសតែងតែឲ្យយន់សធ្វើសាច់ក្រកឲ្យគេរាល់ថ្ងៃព្រោះគេចង់ស្វែងរករសជាតិដែលគេធ្លាប់ញ៉ាំកាលនៅតូចដល់ឥឡូវនេះគេបានមកញ៉ាំកន្លែង original ហើយមិនបាច់ឲ្យយន់សធ្វើឲ្យធ្វើទៀតធ្វើឲ្យធ្វើទៀតធ្វើឲ្យធ្វើទៀតទៀតទេនាងថាការពិតហាងនេះគឺជាហាងរបស់លោកយាយយន់សចំណុចពិសេសនៃសាច់ក្រកគឺត្រង់ទឹកស៊ីអ៊ីវដែលបានប្រអាប់ទុកជាយូរឆ្នាំនោះឯងតែពួកគេបានភ្លក់នៅក្នុងក្អមមកញ៉ោះនាងថានៅក្នុងជីវិតពិតរបស់ខ្ញុំម៉ាក់ខ្ញុំធ្លាប់ធ្វើសាច់ក្រកនឹងឲ្យខ្ញុំញ៉ាំកាលនៅតូចអញ្ចឹងហើយវាមិនមែនខ្លាញ់ខ្លាយឡើយនាងចង់ថាពិភពនឹងជាពិភពប្រឡោមលោកមែនតែអ្វីដែលនាងសរសេរគឺនាងផ្អែកទៅលើការពិតទាំងលោកទាំងពិភពមួយនេះអ្វីទាំងអស់គឺជាការពិតគឺវាជាផ្នែកមួយនៃជីវិតរបស់ខ្ញុំអប៉ែ hater ឆ្លើយថាចោះសយន់សអ្វីដែលខ្ញុំសែតជាងគេគឺថាអារម្មណ៍ដែលខ្ញុំមានចំពោះសយន់សគឺខ្លាំងខ្លាយខ្ញុំនៅតែស្រឡាញ់នារីដែលនៅចំពោះមុខខ្ញុំនេះក៏ប៉ុន្តែនាងថានាងមិនមែនជាសយន់សទេហើយថែមទាំងចង់គេចចេញពីពិភពមួយនេះអញ្ចឹងហើយខ្ញុំពិតជាសែតហើយតូចចិត្តណាស់នាងក៏ឆ្លើយណាថាខ្ញុំប្រាប់លោកឯតាថាអ្វីនៅទីនេះគឺសុទ្ធតែជាផ្នែកមួយនៃជីវិតរបស់ខ្ញុំអញ្ចឹងហើយសយន់សក៏ជាផ្នែកមួយរបស់ខ្ញុំដែរបានន័យថាសយន់សជាខ្ញុំហើយខ្ញុំជាសយន់សអប៉ែ hater លឺអញ្ចឹងហើយក៏សប្បាយចិត្តមកវិញណានាងថែមទាំងបញ្ចុកសាច់ក្រកឲ្យគេទៀតឡើង sweet បន្ទាប់មកអប៉ែ hater ក៏សួរថានាងមានចង់ធ្វើអីអត់នៅក្នុងពិភពដែលនាងបង្កើតឡើងនេះនាងថាមានតែមានអីនាងមក shopping ម៉ៅរបស់របរនៅក្នុងហាងគេទាំងអស់បន្ទាប់មកក៏ហោះទៅញ៉ាំបាយនៅជប៉ុនគ្រាន់តែទៅញ៉ាំបាយណារួចហើយក៏ហោះទៅបារាំងដើម្បីទៅញ៉ាំផ្អែមនំគេឡើងតំណងហ្មងណារួចទៅបារាំងញ៉ាំតែផ្អែមប៉ុណ្ណឹងទេក៏ហោះត្រឡប់មកកូរ៉េវិញដើម្បីមើលកុនគឺកុនអង្គុយមើលក្នុងឡានណាគឺយើងអង្គុយនៅក្នុងឡានចឹងទៅគេមាន screen ចាក់រឿងឲ្យមើលអប៉ែ hater ឡើងឆ្ងល់គេថាមុខតួប្រុសហ្នឹងដូចមុខខ្ញុំយន់សឡើងអស់សំណើចនាងថាតួកុននៅក្នុងពិភពមួយនេះគឺមុខដូចលោកទាំងអស់ដោយសារតែលោកជាបុរសដែលសង្ហាជាងគេនៅក្នុងពិភពមួយនេះអប៉ែ hater ឡើងអន់ចង់គេខំស្មានតែគេជាបុរសសង្ហាជាងគេមែនណោះស្អែកឡើងពួកគេក៏ដើរកាន់ដៃគ្នាខាងប្រុសក៏សួរនាងណាថាមានចង់ធ្វើអីទៀតអត់នាងថានាងកំពុងតែធ្វើអីនេះនិយាយបដាលើកដៃឲ្យមើលបដាណានាងចង់ថានាងចង់ដើរកាន់ដៃគេនឹងឯងបន្ទាប់មកក៏ស្រាប់តែលឺគេហៅឈ្មោះពិតរបស់នាងក៏លេចមើលទៅក៏ឃើញថាជាប៉ានាងបន្ទាប់មកក៏ឃើញក្មេងស្រីម្នាក់រត់ទៅហដោយហៅគាត់ថាប៉ាណាក្មេងស្រីនោះជានាងកាលពីទូចនឹងឯងហើយឃើញឪកូនគេនិយាយគ្នាដូចត្រូវដល់ហើយគឺដូចជាឪពុកកូនគេដតីអញ្ចឹងណាទាំងដែលនាងនៅក្នុងជីវិតពិតមិនដែលបានត្រូវគ្នាជាមួយប៉ានាងអញ្ចឹងឡើយព្រោះប៉ានាងជាមនុស្សខូខើប្រើតែអំពើហិង្សាដាក់នាងប៉ុណ្ណោះដល់នាងបានឃើញខ្លួនឯងពីទូចនឹងប៉ានាងត្រូវគ្នាអញ្ចឹងនាងឡើងហូរទឹកភ្នែកព្រោះនាងពិតជាចង់ឃើញខ្លួនឯងមានសុភមង្គលអញ្ចឹងណាឥឡូវនេះនាងបានឃើញហើយទោះជាវានៅក្នុងពិភពប្រឡោមលោកមិនមែនជាការពិតក៏ដោយតែនាងពិតជាត្រេកអរតែបានឃើញរូបភាពមួយនេះនាងក៏លន់មាត់ណាថាពិភពនេះពិតជាពិភពនៅក្នុងក្តីសម័យរបស់ខ្ញុំមែនណោះបន្ទាប់មកក៏ស្រាប់តែលឺសំឡេងវាយកុំព្យូទ័រទៀតហើយបានន័យថាដល់ឈុតឆាកបន្ទាប់ទៀតណានេះណែគឺឈុតឆាកលើខែនឹងឯងតួប្រុសឡើងឆ្ងល់ហ្មងព្រោះឃើញខ្លួនឯងដោះអាវនៅលើខែតែថាលើកនេះនាងអាចកម្រើកខ្លួនបានតែកម្រើកបានអីបានទៅតួប្រុសថាអត់សំខាន់ទេក៏ចាប់នាងដេកទៅលើខែហើយចាប់ផ្ដើមថើបនាងណាគេធំអត់បានណោះគេស្រឡាញ់គ្នាហើយតែថាឈុតគេបានត្រឹមតែមកថើបទេពេលដែលដឹងខ្លួនឡើងគឺព្រលឹមហ្មងពួកគេក៏សួរគ្នាណាថាយប់មិញពួកយើងបានធ្វើអត់ព្រោះពួកគេអត់មានការចងចាំទេចាំត្រឹមតែមកថើបហ្នឹងតែអត់ដឹងថាបានធ្វើវាចប់អត់អញ្ចឹងហើយខាងស្រីថាធ្វើម្ដងទៀតក៏ទៀងភួយក្របណាតែថាបានត្រឹមតែប៉ុណ្្នឹងឯងពួកគេនៅតែអត់មានការចងចាំថាបានធ្វើវាអត់អាលើកទី2ហ្នឹងក៏អត់ដឹងទៀតអញ្ចឹងហើយនាងថាម្ដងទៀតក៏ចាប់គេថើបណាតែថាបានត្រឹមតែប៉ុណ្្នឹងទេតួប្រុសឈាមច្រមុះឡើងសងខាងឯងនៅតែអត់ចាំបាននាងតែនឹកឃើញថារឿងរបស់នាងគឺ15បូកអញ្ចឹងហើយឈុតស្រាប់ស្រាលអីគឺគេលុបចោលអស់ហើយអញ្ចឹងបានពួកគេអត់មានការចងចាំចេះអញ្ចឹងអ្នកដែលឲ្យនាងជាប់នៅក្នុងបន្ទប់ខ្លះសេថ្ងៃមុននោះការពិតគឺជាលេខាគឹមតួប្រុសថាគេបានដេញលេខាគឹមចេញពីការងារហើយនិយាយដល់កន្លែងហ្នឹងទៅនាងតែនឹកឃើញថានាងនឹងត្រូវលេខាគឹមបើកឡានបុកស្លាប់តែនាងមិនបានប្រាប់ឲ្យតួប្រុសដឹងទេបែរជានិយាយពាក្យពេចន៍ដូចផ្ដែផ្ដាំណាតួប្រុសដំបូងអត់បានចាប់អារម្មណ៍ទេតែដល់គេឡើងចូលឡានក៏ស្រាប់តែឮសំឡេងវាយកុំព្យូទ័រដែលបានន័យថាដល់ឈុតឆាកបន្ទាប់ណាហើយយើងក៏ឃើញលេខាគឹមបើកឡានសម្រុក
មកពេលនោះស្រាប់តែតួផលហត់មកទៀងនាងចាញ់ហើយត្រូវឡានបុកជំនួសនាងវិញនាងឃើញអញ្ចឹងក៏ហត់ទៅអោបគេយំផងអីផងតែគេអត់តន់ស្លាប់ទេពេទ្យថាការវះកាត់បានជោគជ័យហើយមួយរយៈក្រោយមកគេក៏បានដឹងខ្លួននាងក៏ថាឲ្យគេណាថាមិនបានលោកធ្វើអញ្ចឹងតាមសាច់រឿងត្រូវខ្ញុំជាអ្នកត្រូវឡានបុកទេខាងប្រុសឆ្លើយខ្ញុំធ្វើមិនឲ្យរឿងនឹងកើតឡើងបានបើខ្ញុំមិនអាចរស់នៅដោយគ្មាននាងផងគឺបងស្រឡាញ់អូនហ្នឹងណាគេថែមទាំងហៅឈ្មោះពិតរបស់នាងទៀតគេចង់ថាគេមិនមែនស្រឡាញ់នាងក្នុងនាមជាសយន្តសប៉ុណ្ណោះទេតែគេស្រឡាញ់នាងនៅក្នុងជីវិតពិតដែរលើបែបនេះនាងក៏ថើបគេមួយនាងថានឹងជាស្នាមថើបដំបងរបស់នាងព្រោះការថើបពីមុនគឺគ្រាន់តែជាអ្វីដែលនាងបានសរសេរនៅក្នុងរឿងទេអានេះទៅជា kiss ដំបងពិតប្រាកដរបស់នាងតែខាងប្រុសថាអត់ទេអាហ្នឹងគេមិនហៅ kiss ទេ kiss គឺអញ្ចាហើយក៏ kiss ឲ្យមើលណាព្រោះនៅកូរ៉េអាគ្រាន់តែមាត់ប៉ះគ្នាមួយផ្លែតហ្នឹងគេហៅថាពុពមិន kiss ទេតតែអញ្ចាbằngគេហៅថា kiss តតែគេបាន happy ending អញ្ចឹងហើយរឿងប្រឡោមលោករបស់នាងក៏ដល់ពេលបញ្ចប់អញ្ចឹងហើយពេលដែលនាងបើកភ្នែកឡើងម្ដងទៀតក៏ត្រឡប់មកជីវិតពិតវិញបាននាងស្ទាបតែសក់នាងគឺដឹងហ្មងព្រោះនាងនៅក្នុងជីវិតពិតមានសក់ខ្លីហើយក៏ស្រាប់តែឃើញអាប៉ែ hater ដេកនៅលើឥដ្ឋនាងក៏លន់មាត់ណាថាលោកអត់បានស្លាប់ទេអាប៉ែ hater ឆ្លើយថាឲ្យខ្ញុំសុំទោសដែលខ្ញុំនៅរស់អត់ទាន់ស្លាប់ទាំងដែលនាងបានប្រាប់ឲ្យខ្ញុំទៅស្លាប់ទៅព្រោះពេលមុននាងស្លាប់នាងបានប្រាប់ឲ្យគេទៅស្លាប់ទៅព្រោះយើងដឹងហើយថានាងស្អប់គេខ្លាំងណាស់ពេលមុននាងស្លាប់តែដល់ឥឡូវនេះមានណានាងបានលងស្រឡាញ់គេនៅក្នុងពិភពប្រឡោមលោកឯហ្នឹងអញ្ចឹងហើយនាងក៏លន់មាត់ថាពិតជាធូរចិត្តណាស់អាប៉ែ hater ឡើងឆ្ងល់ហ្មងថានាងកើតថៃអាមុននឹងស្អប់គេឲ្យស្អប់ប្រាប់គេឲ្យទៅស្លាប់ទៅដល់ឥឡូវគេនៅរស់នាងបែរជាសប្បាយចិត្តព្រោះគេមានបានឆ្លងភពទៅពិភពប្រឡោមលោកណាគេអត់ដឹងថាមានរឿងអីបានកើតឡើងហ្នឹងតែឃើញនាងសោចដាក់ក៏ចេះតែសោចដាក់វិញទៅហើយរឿងយើងក៏ចប់ដោយបរិបូរណ៍អរគុណច្រើនអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ